វិធីយើងយប់នេះដែលនិយាយពាក់ព័ន្ធទៅនឹងចក្រោះទឹកចំនួនដែលដោយសារតែភ្លៀងធ្លាក់ខ្លាំងនៅប្រទេសស៊ូដង់ដែលធ្វើឲ្យមនុស្សប្រមាណជាង 77,000 នាក់ ឧត្តមសេនីយ៍ឯកអាប់ដួចាលីអាប់ដួរ៉ាហ៊ីមបាននិយាយការពីថ្ងៃប្រហោះថាចំនួនអ្នកស្លាប់ចាប់តាំងពីរដូវវស្សាបានចាប់ផ្ដើមនៅក្នុងខែឧសភារហូតមកដល់ឥឡូវនេះមានចំនួន73នាក់ការិយាល័យអង្គការសហប្រជាជាតិសម្រាប់ការសម្របសម្រួលកិច្ចការមនុស្សធម៌បានរាយការណ៍ការពីដើមសប្តាហ៍នេះថាអង្គការមនុស្សធម៌និងអាជ្ញាធរមូលដ្ឋានមនុស្សជាង 1,300 នាក់ត្រូវបានរងផលប៉ះពាល់នៅទូទាំងប្រទេសស៊ូដង់ក្នុងអំឡុងរដូវវស្សាទាំងមូលនៅក្នុងឆ្នាំ 2006 នេះបើយោងទៅតាមអង្គការសហប្រជាជាតិបានរាយការណ៍ការពីរដូវវស្សាឆ្នាំមុនទឹកជំនន់និងភ្លៀងធ្លាក់ខ្លាំងបានសម្លាប់មនុស្សជាង 80 នាក់និងបានលិចលង់ផ្ទះរាប់ម៉ឺនខ្នងនៅទូទាំងប្រទេសនៅក្នុងឆ្នាំ 2020 អាជ្ញាធរបានប្រកាសថាប្រទេសស៊ូដង់ជាតំបន់គ្រោះមហន្តរាយធម្មជាតិនិងដាក់រត់នៅក្នុងភាពអាស